នៅជាភូមិចាស់មួយមានដើមពោធិធំសម្បើមមួយឈរដាច់ឯកោក្បែរវត្តដែលគ្មានព្រះសង្ឃរស់នៅយូរហើយប្រជាពលរដ្ឋក្នុងភូមិនិយាយគ្នាថាដើមពោធិនេះមានព្រាយស្នាក់នៅគេប្រាប់ថាព្រាយនោះជាវិញ្ញាណនារីម្នាក់ដែលបានស្លាប់ដោយការឈឺចាប់និងការបោះបង់ក្នុងសម័យសង្គ្រាមពេលនាងស្លាប់វិញ្ញាណមិនអាចទៅកើតថ្មីបានដោយសារចិត្តពោពេញទៅដោយទុក្ខសោកនិងការអាថ៌កំបាំងនាងបានជាប់ស្នាក់នៅក្រោមដើមពោធិដែលជាទីជ្រកកាយចុងក្រោយរបស់នាងរាល់យប់ពេលខ្យល់បក់ស្រាលស្លឹកពោធិចុះច្រហើយដូចសំឡេងខ្សឹបខ្សៀវអ្នកធ្លាប់ដើរឆ្លងកាត់ទីនោះយប់តែញឺសំឡេងស្រីយំស្រទន់ហើយមានពន្លឺស្រអាប់ស្រមោលសឆ្លាស់រវាងដើមឈើមានយុវជនម្នាក់ឈ្មោះវណ្ណាមិនជឿលើរឿងព្រាយទេមួយយប់គាត់ត្រូវធ្វើដំណើរឆ្លងកាត់វត្តចាស់ដើម្បីត្រឡប់ទៅផ្ទះពេលដល់ក្រោមដើមពោធិស្រាប់តែខ្យល់ត្រជាក់ចាក់ឆ្អឹងហើយសំឡេងស្រីម្នាក់ហៅឈ្មោះគាត់យ៉ាងច្បាស់វណ្ណាវណ្ណាគាត់ងាកមើលទៅឃើញស្រមោលស្រីម្នាក់សក់វែងគ្មានជើងឈរលាក់ក្នុងស្លឹកឈើភ្នែកនាងពេញទៅដោយទឹកភ្នែកនិងការឈឺចាប់នាងនិយាយថាខ្ញុំមិនចង់បំភ័យអ្នកទេខ្ញុំត្រឹមតែចង់ឲ្យមានអ្នករំលឹកពីខ្ញុំនិងជួយធ្វើបុណ្យឲ្យវិញ្ញាណខ្ញុំបានទៅសុខវណ្ណាមានការភ័យខ្លាចខ្លាំងប៉ុន្តែចិត្តគាត់ក៏អាណិតថ្ងៃបន្ទាប់គាត់បាននាំមនុស្សក្នុងភូមិទៅធ្វើបុណ្យសូត្រមន្តនិងដាំទៀនក្រោមដើមពោធិពេលយប់នោះសំឡេងយំបានបាត់ហើយខ្យល់ក៏បក់ស្រាលយ៉ាងស្ងប់ស្ងាត់ចាប់តាំងពីថ្ងៃនោះមកដើមពោធិនៅតែឈរដែរប៉ុន្តែគ្មានអ្នកឲ្យសំឡេងព្រាយទៀតឡើយប្រជាពលរដ្ឋជឿថាវិញ្ញាណនារីនោះបានទៅកើតថ្មីដោយសុខសាន្តហើយតែអ្នកចាស់នៅភូមិនៅតែប្រាប់ថាបើអ្នកទៅក្រោមដើមពោធិនោះយប់ពេញច័ន្ទសូមកុំសើចចំអកព្រោះស្រមោលដែលអ្នកឃើញអាចមិនមែនជាស្រមោលរបស់អ្នកទេ។